ដើម្បីទទួលបានវីដេអូថ្មីៗសូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងជាការស្រេច។សូមអរគុណ។សូមជូនរឿងនិទានខ្មែររឿងខ្មោចចាំសាលារៀននិពន្ធដោយលោកឈិនសំអាត ប្រិយមិត្តលោកនាងជាទីគោរពនិងជាទីរាប់អានសូមស្វាគមន៍លោកអ្នកសាជាថ្មីមកកាន់ឆាណែលរឿងព្រេងខ្មែរជាបន្តទៀតនៅក្នុងថ្ងៃនេះខ្ញុំបាទបានលើកយកនៅរឿងនិទានខ្មោចមួយដែលសេរីនេះដែរក៏ជាការនិពន្ធរបស់ប្រិយមិត្តយើងដែលគាត់បាននិពន្ធនឹងគូគំនូរនេះទៅតាមសាច់រឿងហើយផ្ញើមកកាន់ខ្ញុំបាទដើម្បីនិទានរឿងនេះចែករំលែកទៅកាន់ប្រិយមិត្តអ្នកស្ដាប់អរគុណច្រើនចំពោះលោកឈិនសំអាតដូច្នេះចំណត់ថាតើសេរីនេះមានអត
មានសិក្ដីដំណាលថានៅក្នុងភូមិដាច់ស្រយាលមួយមានសាលារៀនមួយខ្នងដែលជាកន្លែងផ្ដល់ចំណេះដឹងដល់កុមារតូចតូចដែលជាសិស្សនៅសាលារៀននោះមានគ្រូម្នាក់ឈ្មោះលោកគ្រូលីគាត់គឺជាគ្រូមកពីស្រុកឆ្ងាយដូចនេះហើយគឺគាត់ត្រូវសម្រាកនៅក្នុងសាលារៀននោះលោកគ្រូលីមានជំងឺមហារីកឆ្អឹងយ៉ាងធ្ងន់ធ្ងរដែលគ្មានអ្នកភូមិណាម្នាក់បានដឹងសោះឡើយថ្ងៃមួយគាត់បានទៅជួបនឹងគ្រូពេទ្យដើម្បីពិគ្រោះពីអាការៈជំងឺរបស់គាត់គ្រូពេទ្យបាននិយាយប្រាប់គាត់ថាលោកគ្រូត្រូវតែសម្រាប់ពីការបង្រៀនដើម្បីថែរក្សាសុខភាពរបស់ខ្លួនសិនក៏ប៉ុន្តែទោះបីជាលោកគ្រូពេទ្យនិយាយប្រាប់គាត់យ៉ាងនេះក៏ដោយក៏គាត់នៅមិនព្រមឡើយព្រោះគាត់មានទឹកចិត្តស្រឡាញ់ការបង្រៀនចំពោះកុមារនៅក្នុងភូមិដាច់ស្រយាលនោះណាស់ពេលនោះគាត់ក៏បាននិយាយទៅកាន់លោកគ្រូពេទ្យវិញថាខ្ញុំចង់ឲ្យក្មេងៗមានចំណេះដឹងមានភាពសប្បាយរីករាយហើយខ្ញុំចូលចិត្តពួកគាត់ណាស់ម្យ៉ាងទៀតដោយលោកគ្រូពេទ្យឃើញស្រាប់ហើយសាលារៀនដែលខ្ញុំបង្រៀននោះគឺនៅឆ្ងាយពីទីក្រុងខ្លាំងណាស់ដោយពុំមានគ្រូណាម្នាក់គេហ៊ានស្ម័គ្រចិត្តទៅឡើយខ្ញុំគិតថាខ្ញុំនឹងមិនរស់បានយូរទេតែទោះបីជាខ្ញុំស្លាប់ខ្ញុំចង់បំពេញអាជីពមួយនេះរហូតដល់ដង្ហើមចុងក្រោយរបស់ខ្ញុំលុះពេលពិគ្រោះជាមួយនឹងគ្រូពេទ្យហើយលោកគ្រូលីក៏ត្រឡប់មកសាលារៀនវិញវេលាល្ងាចថ្ងៃអាទិត្យពោពោខ្មៅងងឹតក្របទឹកភ្លៀងកំពុងធ្លាក់ដូចគេហែកមេឃខ្យល់បក់បោកយ៉ាងខ្លាំងនៅក្នុងបរិវេណសាលារៀនបីដូចជាការជូនដំណើរដង្ហើមចុងក្រោយរបស់លោកគ្រូលីនៅក្នុងបន្ទប់សាលាដ៏កំសត់ដោយគ្មាននរណាម្នាក់បានដឹងសោះឡើយវិញ្ញាណរបស់គាត់មិនបានរសាត់ហោះហើរទៅណាឆ្ងាយពីសាលារៀននោះឡើយព្រឹកថ្ងៃច័ន្ទសិស្សទាំងអស់មានភាពងឿងឆ្ងល់យ៉ាងខ្លាំងដោយទ្វារបន្ទប់ថ្នាក់មិនបានបើកសោឡើយតែបែរជាឃើញលោកគ្រូអង្គុយនៅតុគ្រូក្នុងថ្នាក់រៀនទៅវិញពេលនោះសិស្សម្នាក់បានឃើញបន្ទប់ដែលលោកគ្រូស្នាក់នៅមិនបានបិទទ្វារកុមារនោះក៏បានចូលទៅក៏ឃើញលោកគ្រូដេកស្ដោកនៅលើគ្រែមានឈាមហូរចេញតាមមាត់តាមភ្នែកតាមច្រមុះនិងតាមត្រចៀកដែលជាហេតុធ្វើឲ្យគេភ័យរន្ធត់ហើយដឹងថាលោកគ្រូរបស់គេបានស្លាប់ហើយកុមារនោះបានរត់មកក្រៅហើយប្រាប់គ្នាថាលោកគ្រូស្លាប់ហើយលោកគ្រូស្លាប់ហើយពួកយើងលោកគ្រូស្លាប់ហើយរំពេចនោះសិស្សទាំងអស់ក៏នាំគ្នារត់ស្លន់ស្លោដោយភ័យខ្លាចពេលនោះខ្មោចដែលកំពុងតែអង្គុយនៅក្នុងថ្នាក់នោះបានលូកដៃយ៉ាងវែងចេញតាមមាត់បងអួយហើយស្រែកថាកុំទាន់ទៅណាកូនកូនលោកគ្រូនឹងចាំបង្រៀនកូនកូននៅទីនេះកុំទាន់ទៅណាកូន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 ចាំលោកគ្រូផងក្រោយពេលដែលក្មេងៗទៅដល់ផ្ទះវិញក៏បាននិយាយរឿងនោះប្រាប់ឪពុកម្ដាយរបស់គេហើយចាប់តាំងពីពេលនោះមកសាលារៀននោះត្រូវបានអ្នកភូមិនាំគ្នាហៅថាសាលារៀនខ្មោចគ្រប់គ្នា
ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីរាប់អានរឿងខ្មោចចាំសាលារៀនដែលខ្ញុំបាទបានលើកយកមកជ្រាបជូនប្រិយមិត្តលោកនាងដែលជាស្នាដៃនិពន្ធរបស់ប្រិយមិត្តមួយរូបដែលគាត់បានផ្ញើមកកាន់ខ្ញុំបាទដោយសេចក្តីអត្ថបទនិងបានគូគំនូរទៅតាមសាច់រឿងនៃរឿងនេះផងដែរបាទអរគុណច្រើនចំពោះលោកឈិនសំអាតដែលបានចំណាយពេលវេលានិពន្ធរឿងនេះផ្ញើមកកាន់ឆ្នាំរឿងប្រេងខ្មែរដើម្បីចែករំលែកទៅកាន់ប្រិយមិត្តដទៃទៀតបានស្ដាប់កំសាន្តសង្ឃឹមថាលោកនាងប្រិយមិត្តចូលចិត្តនៅសាច់រឿងនេះប្រសិនបើដូច្នោះលោកនាងនិងប្រិយមិត្តដែលចង់ទទួលបាននៅវីដេអូថ្មីៗបន្តទៀតលោកអ្នកអាចចុច Subscribe ឬចុចលឺសញ្ញាកណ្ដឹងឬក៏លោកអ្នកអាចចុច Like ឬក៏ Comment ដើម្បីបញ្ចេញជាមតិយោបល់ហើយប្រសិនបើអាចសូមលោកអ្នកជួយចុច Share រឿងនេះទៅកាន់ប្រិយមិត្តដទៃទៀតបានស្ដាប់កំសាន្តផងដែរអធិស្ឋានប្រសិនបើការជ្រើសជួនរបស់ខ្ញុំបាទនៅមានការខ្វះខាតត្រង់ចំណុចប្រការណាមួយជួបលោកអ្នកជាបន្តនៅក្នុងវីដេអូក្រោយៗគណៈនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា